ប្រជាជនចិនបានដຳដ ाम ឈើចំនួន78,000លៀនដើមចាប់តាំងពីប្រទេសចិនបានចាប់ផ្តើមយុទ្ធនាការដຳដ ाम ឈើស្ម័គ្រចិត្តទូតទាំងប្រទេសកាលពី40ឆ្នាំមុនសហការឧបត្ថម្ភដោយធនធានគីអភិវឌ្ឍចំណ្បတ်នឹងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម នៅថ្ងៃទី13ខែធ្នូឆ្នាំ1981សមាជិកប្រជាជាតិលើកទី5បានអនុម័តសិក្តីសម្រាប់ស្ដីពីយុទ្ធនាការដຳដ ாம் ឈើស្មាក់ចិត្តជាតិចាប់តាំងពីពេលនោះមកប្រជាជនជិនបានចូលរួមយ៉ាងសកម្មនៅក្នុងយុទ្ធនាការនេះហើយទទួលបានផលិតផលគួរឲ្យកត់សម្គាល់ប្រទេសទាំងមូលបានចូលឈ្មោះការចូលរួម17.50000លាននៅក្នុងយុទ្ធនាការនេះជាមួយនឹងការដຳដ ாம் ឈើជាង78.00000លានដើមត្រូវបានដាំការដຳដ ாம் ឈើស្មាក់ចិត្តទូទាំងប្រទេសបានជំនួយឲ្យមានការរីកលូតលាស់ ល률នៃទុនធានប្រៃឈើរបស់ប្រទេសជិនប្រកបដោយប្រសិទ្ធភាពដែលអត្រាគ្របដណ្ដប់ប្រៃឈើបានកើនឡើង12%នៅដើមទសវត្សឆ្នាំ1980ដល់23កដកសញ្ញា0.4% សម្រាប់ស្ថានស្តុកប្រៃឈើរបស់ជិនក៏បានកើនឡើងពី9.028ពាន់លានមេតគីបដល់17.56ពាន់លានមេតគីបដោយយុទ្ធនាការនេះបានធ្វើឲ្យប្រទេសជិនក្លាយជាប្រទេសដែលមានការកើនឡើងនៃទុនធានប្រៃឈើនឹងជាប្រទេសដ៏ធំបំផុតសម្រាប់ប្រៃឈើតេកតង់ទៅនឹងជំហានបន្ទាប់នៃយុទ្ធនាការនៃរដ្ឋាភិបាលបាននិយាយថាវានឹងធ្វើឲ្យប្រសាទឡើងបន្ថែមទៀតនៅច្បាប់និងបទបញ្ញត្តិពាក់ព័ន្ធនិងពង្រឹងមជ្ឈបាយដែលប្រជាពលរដ្ឋអាចចូលរួមទៅក្នុងយុទ្ធនាការនេះទីមួយរដ្ឋាភិបាលជិននឹងពន្លឿន អំណាកាច្បាប់សម្រាប់យុទ្ធនាការដោយផ្ដល់ការណែនាំផ្លូវច្បាប់បន្ថែមទៀតសម្រាប់សកម្មភាពនេះដើម្បីជួយសម្រួលដល់ការចូលរួមនៅក្នុងយុទ្ធនាការនេះរដ្ឋាភិបាលចិនក៏បានពលឿនការកសាងប្រភេទផ្សេងផ្សេងទៀតនៃមូលដ្ឋានដាំដ ாம ឈើស្ម័គ្រចិត្តនៅក្នុងក្របកម្រិតនិងលើកកម្ពស់របៀបថ្មីដែលតាមរយៈមនុស្សអាចប្រមូលបានធម៌ពលបៃតងដូចជាអង្គការ Sustore និងដាំដ ாம ឈើសម្រាប់ពួកគេលើសពីនេះទៅទៀតប្រទេសចិនបានបង្កើតចំណេះដឹងផ្នែក Ecology និងផ្សព្វផ្សាយអរិយធម៌ Ecology ដើម្បីលើក ពូកការយល់ដឹងជាសាធារណៈអំពីការអភិរកប្រិឈើ